ចន្ទរារិទ្ធសពថ្ងៃខ្ញុំទទួលខុសត្រូវលើការងារគ្រប់គ្រងផ្នែកផលិតកម្មទាំងមូលនៅ VP.Start បើគិតមកដល់ពេលនេះអស់រយៈពេល8ឆ្នាំហើយដែលខ្ញុំចូលរួមជាមួយនឹង VP.Start ខ្ញុំបានបញ្ចប់ការសិក្សានៅវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាហៅកាត់ NPIC ផ្នែកវិស្វកម្មអេឡិចត្រូនិកនៅឆ្នាំ2015ការងារទូទៅនៅក្នុងផ្នែកផលិតកម្មគឺយើងមានការងារផលិតទៅលើ device អេឡិចត្រូនិកក្នុងនោះរួមមានតាក់ទងជាមួយនឹងការងារ SMT ដែលយើងមានម៉ាស៊ីនស្វ័យប្រវត្តិក្នុងការចាប់ component ទូចៗទៅលើ PCB board ក្នុងនោះផងដែរក៏យើងមានការងារផ្នែក soldering ដែលយើងផ្សារទៅលើ component ធំបន្ទាប់ពីនឹងយើងធ្វើការងារទៅលើផ្នែក assembly ដែលក្នុងនោះយើងមានការងារធ្វើ test ក៏ដូចជាការងារ inspection ផ្សេងៗដើម្បីយើងអាច assembly ជាផលិតផលសម្រេចបានក្រៅពីការងារផលិតទៅលើ device electronic នេះយើងមានការងារផលិតទៅលើផ្នែកគ្រឿងបង្គុំ mechanic និងការដំឡើងទៅជាប្រព័ន្ធ mechanic ផ្សេងៗដោយខ្លួនឯងផងដែរកាលពី8ឆ្នាំមុនខ្ញុំបានធ្វើការងារទៅលើ site support engineer ហើយនឹងការស្រាវជ្រាវដើម្បីផលិតទៅលើ solution របស់ VP.Start បន្ទាប់មកក្រោយពីមានការរីកចម្រើនជាបន្តបន្ទាប់និងការជួយគាំទ្រពីអតិថិជនកាន់តែច្រើនទើប VP.Start បង្កើតបានជាផ្នែកផលិតកម្មនេះឡើងខណៈពេលហ្នឹងដោយសារតែខ្ញុំឆ្លងកាត់នៅបទពិសោធន៍ការងារកន្លងមកព្រមទាំងមានការអត់ធ្មត់ព្យាយាមនិងការស្រាវជ្រាវដើម្បីអភិវឌ្ឍចំណេះដឹងបន្ថែមទាក់ទងជាមួយនឹងផ្នែកផលិតកម្មព្រមទាំងមានការទុកចិត្តពីថ្នាក់ដឹកនាំផងដែរទៅធ្វើឲ្យខ្ញុំមានឱកាសក្នុងការទទួលខុសត្រូវលើការងារគ្រប់គ្រងផ្នែកផលិតកម្មរហូតដល់បច្ចុប្បន្ននៅ VP.Start នេះតែងតែផ្ដល់ឱកាសដូចគ្នាសម្រាប់ក្រុមការងារក្នុងការអភិវឌ្ឍជំនាញនិងសមត្ថភាពរបស់ខ្លួនដែលជាតម្លាភាពមួយអាចឲ្យក្រុមការងារទាំងអស់ចូលរួមចំណែកក្នុងការអភិវឌ្ឍវិស័យបច្ចេកវិទ្យាក្នុងស្រុករបស់យើងទៅលើទីផ្សារអន្តរជាតិដោយរូបខ្ញុំផ្ទាល់ខ្ញុំមានឱកាសក្នុងការអភិវឌ្ឍជំនាញហើយនិងសមត្ថភាពរបស់ខ្លួនរហូតខ្ញុំអាចទទួលខុសត្រូវលើការងារគ្រប់គ្រងផ្នែកផលិតកម្មទាំងមូលបាន